ខ្ញុំគ្រូស្ម័គ្រចិត្តមួយរូបដែរនៅក្នុងភូមិតាំងខ្លៃហើយខ្ញុំរស់នៅភូមិតាំងតរោគូ5ចុះ 13គីមេត្រីខ្ញុំបង្រៀននៅសាលាសហគមន៍ភូមិតាំងខ្លៃគឺសេវាចិត្តយ៉ាងខ្លាំងដែលបានបង្រៀននៅទីនេះហើយខ្ញុំក៏សូមអរគុណដល់អង្គការលោកវិទ្យុឌីដែលគាត់បានសាងសង់សាលាសហគមន៍ភូមិតាំងខ្លៃនេះឡើងគឺដើម្បីបណ្ដុះបណ្ដាលក្មេងតូចៗនៅទីនេះដែលគាត់ជួបការលំបាកខ្លាំង ហើយសាលារបស់គាត់ក៏នៅឆ្ងាយដែរចាជាចុងក្រោយខ្ញុំសហការចូលរួមគ្រប់សកម្មភាពនៃអង្គការទាំងអស់ទៀត ខ្ញុំសប្បាយចិត្តណាស់ដែលបានជួនកូនមករៀននៅសាលាជិតផ្ទះអរគុណដល់អង្គការដែលបានបង្កើតសាលារៀននៅក្នុងភូមិរបស់ខ្ញុំ ខ្ញុំសូមអរគុណដល់អង្គការជីវិតឆ្នាំខ្ញុំដែលបានសង្ឃជាឡាននេះរៀបពួកខ្ញុំ